ឡូសួស្តីសួស្តីសួស្តីបាទហ្នឹងហើយព្រឹកអញ្ចឹងបងប្អូនគាត់មករៀនច្រើនដែរឡានហ្នឹងទៅខាងនោះរួយថ្ងៃនោះឥឡូវហ្នឹងឌូរលំចក្រានបាត់ហើយផ្ទះអត់ធ្វើនេះហើយបាយហ្នឹងផ្អាយបាយឆ្ងាញ់ហ៎បងប្អូនអ្នកណាចង់មកហូបមកហូបបានថ្ងៃសៅរ៍អាទិត្យមុននឹងមកប្រាប់មុនណាប្រយ័ត្នបាយអស់បាយអង្គស្រូវថ្មីស្រូវនឹងធ្វើស្រូវធ្វើខ្លួនឯងទៀតអត់ដាក់ជីទេអ៊ុយរ៉េក៏មិនដាក់ដែរតែអាំងបកងអាំងណាចង់ញ៉ាំអញ្ជើញមកបានបាទអ្នកណារួញរួញតមកចិត្តខ្ញុំមិនឈប់រួញណ៎ហើយបងប្អូនណាចង់ឆ្ងល់ពីរឿងបកងមកអ្នកខ្លះក៏គិតដែរអេអានេះវាអាំងបកងបកងងប់បកងអីហ្នឹងបើមិនងប់អាំងមិនកើតណ៎ចាប់ទៅអាំងរស់ខ្ញុំសុខណាស់ប្រពុតតែនេះរស់តាប្រវឹកវឹកមុននឹងអាំងវាយើងវិធីអាំងចង់ឲ្យឆ្ងាញ់វាលឿននេះយើងធ្វើវាស្អាតសិនធ្វើស្អាតធ្វើម៉េចទី1យើងយកវាមកត្រាំជាមួយនឹងទឹកអំបិលគូឆ្មាឲ្យរួចទៅដាក់ទឹកកកទៅឲ្យវារឹងទៅបានកន្លះម៉ោងទៅវារឹងចាំយើងយកមកអាំងអាំងឲ្យបានសាច់វាឆ្ងាញ់សួស្តីបងមកញ៉ាំបកងអាំងមិនត្រឹមតែបកងអាំងឯណាត្រីឆ្លុញអាំងបាត់អស់លេងហើយចំកូនស៊ីអូលីងហើយទៅឆ្លងអាំងទៅសល់ត្រីផ្ទក់អាំងត្រីដែងអាំងចាំមើលមើលទៅឆ្លងអាំងត្រីដែងអាំងអស់បកងមុនណាខ្ចងអស់ខ្ចងទៅណាអាខ្ចងក្នុងអាំងចាំយកចងមកទៀតអាំងអូចំណាប់តែមានខ្ចងមានអីចឹងអូយយយយចាប់បានក្តៅឆ្ងាញ់ម៉ាននេះរស់ត្រឡងចង់ស្គប់ព្រោះនេះមិនទុកចឹងទៅស្រួលតែអេមិនស្គប់សៅដាក់រេមួយកណេះដល់ហ่าលើកមកទិញមួយទិញអីក្រៃយើងមួយនៅក្នុងលើកមកសៀវភៅអត់តាន់មានឲ្យទេចាំឲ្យបងប្អូនគាត់ចែកចាយពូជឲ្យបានច្រើនគ្នាសិនចាំលក់ឲ្យពួកគាត់អូហូយក្តៅអ៊ុនអ៊ុនអ្នកណាប្រេះបាយសការនឹងមកចិត្តភ្លើងនឹងបាយសការថែមអើយអឺតិចអញ្ចេះហ่าកុំភ្លេចហ่าមិនបាច់ចាំដាក់ចំណីឲ្យបកងស៊ីទេណាប្រយ័ត្នស្អុយរលួយទឹកអស់សម្រាប់អ្នកសបនិមិត្តអ្នកស្រះអន្ស្រ័យក៏ដាក់ត្រឹមតែ 20% បានហើយបើចាំដាក់ច្រើនទេព្រោះអីរដូវហ្នឹងតិចហ្នឹងបកងអសីចណីទេហ្នឹងហើយបកងទាំងព្រឹកអត់ទេកាហ្វេឡានគាត់តាឡានគាត់មកអត់រៀនតា
បង្កងញីខែហ្នឹងសបោពងតែបង្កងខែហ្នឹងអត់មានអត់តាន់ពងទេណាអត់តាន់ដៅញីដៅឈ្មោលទេនិយាយគ្នាឲ្យគេអីប៉ាប៉ាតិចមកមកអញ្ជើញមកបង្កងអាណាធំធំទេយើងមិនបាច់ចាំទៅទៅទុកវាទេអត់តែធំលឹះកំណត់ហើយហ្នឹងយើងមិនបាច់ប្រកាត់ពួយវាតទេឲ្យតែថាចាប់ដើមចូល7 8អ៊ីងហើយយើងមិនបាច់ចាំទៅទុកវាយូរទេយកវាមកអាំងមកទុកយូរក៏វាមិនបានប្រយោជន៍ទេបើបង្កងប្រកាត់ពួយបានត្រឹមតែអា4អ៊ីងកន្លះ5អ៊ីងហ្នឹងបានស្រួលប្រកាត់ពួយធំប៉ុណ្្នេះហើយហ្នឹងយូយូពងម្ដងមួយឆ្នាំពង2ដងនឹងយឺតណាយកវាទៅលក់សាច់ទៅលក់គីឡូទៅបកងមិញខ្មៅឥឡូវឡើងពណ៌ក្រហមបាយឆ្អិនហើយបាយដាំខ្ជូងឆ្អិនហើយឆ្ងាញ់ហ្មងបាយស្រូវថ្មីមកអែមសែមហ្មងចូលចិត្តបែបស្រុកស្រែស្រុកស្រែអញ្ចឹងហើយតាំងកពិតយើងអ្នកស្រែបែបស្រុកស្រែអញ្ចឹងឯងគេអ្នកទីក្រុងទៅគេចូលចិត្តនៅទីក្រុងនេះទៅចូលហាងនេះទៅតែហាងមិនចាញ់កន្លែងខ្ញុំទេខ្ញុំធ្វើខ្លួនឯងទាំងអស់វាដឹងពីអនាម័យមានអនាម័យតែចូលហាងសួរតែមិនដឹងគេធ្វើឲ្យយើងល្អអត់និងគេញើសសម្បោចូលអត់មិនដឹងដែរតែនេះគឺធម្មជាតិតែម្ដងប្រូតេអ៊ីនក៏តិចទៀតនៅណាគេចូលប្រៀតចូលចិត្តប្រូតេអ៊ីនខ្ពស់ហ្នឹងហើយនឹងរស់បានយូរអត់ទេឆ្លងរោគក៏លឿនអត់អូឆ្ងាញ់ប្រដាំហើយប្រហែលក៏ផ្ញើដែរបងអត់អីទេប្រហែលក៏ផ្ញើដែរទិញប្រហែលក្បាលក៏ផ្ញើដែរអត់មានបញ្ហាឲ្យតែចេញថ្លៃកេះស្នើថ្លៃផ្ញើខ្លួនឯងទៅខ្ញុំផ្ញើឲ្យទាំងអស់ហ្នឹងសំខាន់អ្នករដូវខែត្រជាក់អញ្ចឹងយើងដឹងស្រាប់ហើយបកងត្រូវការសីតុណ្ហភាពនៅចន្លោះពី23ទៅ30អង្សាចុះបើសីតុណ្ហភាពអត់បានអញ្ចឹងតែបកងមានបញ្ហាអីអត់គួរតែយល់អ្នកដែលទិញខែហ្នឹងតែបើការដឹងជូនវាល្អវិញខែត្រជាក់អញ្ចឹងអូហូយនេះក្រហមល្អនេះមេទឹកជ្រលក់នៅណានេះមេសង្ស័យពងពេញពោះហ្នឹងតែមេនេះពងប្រកងវាអត់សឹកថត់ប្រកងថត់បានផ្អែមនេះស្គមស្គមសាច់អត់សូវល្អមកនេះទៅវិញប្រកងរស់ក៏ដែរក៏យើងអាចមើលដឹងពីរសជាតិដែរមានចិត្តអោបកងសាច់ឆ្ងាញ់អោបកងរសឆ្ងាញ់ទាំងអស់មែនទេគាត់តែមើលសាច់ក៏ដឹងវានៅពេលហាចន្លោះប៉ុណ្ណាសាធារាយប៉ុណ្ណាយើងដឹងថារសជាតិវាផ្អែមឬក៏វាជូរចត់ល្វីងប៉ុណ្ណាគឺយើងដឹងទាំងអស់ហ្នឹងគេអាំងឲ្យក្រៀមពេលនេះក្រៀមពេកបើហើយអែនណាសត្វតែមីពងពេញពោះហើយមែនតែ
ពងវានៅក្នុងប្រកងនេះពងក្នុងមិនមែនប្រកងពងក្រៅទេមកចេញមកញ៉ាំបកងមានទាំងត្រីទៀតត្រីនេះសត្រីតាក់នៅលងស្រែនេះត្រីនេះបងប្អូនអ្នកភូមិគាត់យកមកឲ្យយើងញ៉ាំបែបធម្មជាតិជីវិតក៏ធម្មជាតិគិតក៏ធម្មជាតិដែរញ៉ាំគីមីគិតក៏គីមីដែរចេះថាថាទៅខ្លាចលោត្រូវបានខ្លះអីអូយក្តៅគុកបកមែនទេអូយក្តៅអូពងវាឃើញពងអូយក្តៅនេះគឺពងអាក្រហមក្រហមហ្នឹងពងវាបាទពងក្រហមក្រហមហ្នឹងឃើញពងអានេះសាច់វាយេឈ្មោះហេមកវិញមកពងមកកងនេះបកងនេះមិនមែនបកងសាច់ដែរបងអីកងពូជនឹងឯងកងពូជចាំវាងាប់ដល់បើមិនងាប់ណាវាបន្តិចម្លងម្លងអាចិនអីក៏មិនដាក់អូវស៊ីខ្ញុំនៅអត់ខ្ញុំនៅរតនគិរីវា16អង្សាហ្នឹងហើយលះហាបានងាប់ស្ងោច្រើនណាញ់ប្រហែល19ភ្លក់មើលមួយមើលភ្លក់មើលមួយភ្លក់មើលមើលភ្លក់មើលមើលឈ្មោះធំក៏បានឈ្មោះធំអាធំនេះក៏បានហ្នឹងក៏បានភ្លក់មើលកាច់វាជា2000ហ្នឹងហើយសាច់វាផ្អែមអត់យើងអ្នកនៅរតនគិរីទិញពីបងដែរតែបានខ្ញុំអត់ដឹងអត់ដឹងថាមានបណ្ណាគីទៅសំតែងផងឬមានស្ងាត់ជ្រាបជីកគេធ្វើគេខ្លាចមិនតាន់បានគេមិនស្ងាត់បាទហ្នឹងណា
បងនៅក្នុងគាត់មករៀនដែរហ្នឹងហើយតែបានតែរៀនគាត់ហ្នឹងគាត់អង្គុយអាំងអានេះញីមែនទេមូលតាមូលញីនេះមានពងពោះហ្នឹងអូតែគៀបវាអូគាត់គ្នាមែនតាហាច់ពងមើលហាច់ពងមើលរតនគិរីបាច់ភ័យឯងភ័យទឹកអត់មានមេរោគទេហើយបាសក៏អត់ខ្ពស់ដែរខ្ញុំប្រាប់ទឹកម្ដងវាទឹកខ້ອຍទេវារីងខ້ອຍត្រូវអស់ហើយខ້ອຍត្រូវអស់ហ្មងហូបបាយមកលុបបាយមកចានលុបបាយមកកន្លែងចាំមកពោះឆ្ងាញ់ត្រីនេះហ្នឹងកងនេះហ្នឹងកាទេអំបាញ់មិនអស់ទៅលោកាទេវារងថ្ងៃវាឆេងអូនជួយបកជួយចាប់ទេនេះមើលចាំមិនអត់ចាញ់ហ្នឹងបកទីមើលបកទីមើលមិនចឹងហ្នឹងបកមិនក៏បកទេអត់ទៅចាញ់បកអស់ហោមើហោពងមើផងណែហោពងមើហោមើឆ្ងាញ់ហ្នឹងឆ្ងាញ់ពងវាឆ្ងាញ់ហ្នឹងវាខ្ទិះជាងហ្នឹងបាទរសជាតិវាមកអែមខ្ទិះ